រានពរអញ្ចឹងតពីនេះតើគឺជាពេលវេលាដ៏សមរម្យសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីទទួលត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ដែលជាអាវាទពាក្យទូមានព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមអ្នកមហសកាចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសូមថ្វាយបង្គំព្រះធរៈទាំងឡាយគ្រប់ព្រះអង្គហើយសូមធ្វើនៅសេចក្តីគោរពរាប់អានចំពោះព្រះករុណាលោកម្ចាស់ដែលជាព្រះអនុថែគ្រប់ព្រះអង្គផងដែរសូមចម្រើនពរលោកតាលោកយាយពុទ្ធបរិស័ទទាំងអស់ដែលបាននិមន្តនិងអញ្ជើញមកចូលរួមអបអរសាទររួមអនុមោទនាក្នុងពិធីបុណ្យចម្រើនព្រះជន្មនិងបុណ្យបច្ច័យ4ជូនចំពោះអ្នកម្ដាយសោមភួងក្នុងជន្មាយុ88ឆ្នាំនិងឧបាសិកាសៅអៀតក្នុងជន្មាយុ86ឆ្នាំណាចម្រើនពរកូនចៅប្រុសស្រីទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើជាបុណ្យកុសលក្នុងពេលនេះឡើងដើម្បីជូនលោកយាយជូនអ្នកម្ដាយណាលោកអ្នកម្ចាស់ផ្ដើមបុណ្យគឺមានលោកសៀងសេងនិងភរិយាព្រមទាំងបុត្រកូនកែវស៊ីផានព្រមទាំងបុត្រកូនកែវរស្មីនិងភរិយាព្រមទាំងបុត្រកូនកែវច័ន្ទនារាព្រមទាំងបុត្រចៅណាលោកចៅគឺព្រះភិក្ខុកែវណារិតចៅសំប៊ុននីនិងភរិយាព្រមទាំងបុត្រចៅកែវណារតនិងភរិយាព្រមទាំងបុត្រចៅសុកខេមនិងស្វាមីព្រមទាំងបុត្រណារួមនិងចៅចៅចៅទួតទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើជាបុណ្យចម្រើនព្រះជន្មបុណ្យបច្ច័យ4ជូនចំពោះអ្នកម្ដាយជូនចំពោះលោកយាយជូនចំពោះលោកយាយទួតណាចម្រើនពរដើម្បីឲ្យអ្នកម្ដាយដើម្បីឲ្យលោកយាយទួតបានទទួលអនុមោទនាទទួលបច្ច័យ4ហ្នឹងដោយផ្ទាល់ដៃណាហើយក៏ដើម្បីជាកិច្ចចម្រើនជន្មាយុជូនចំពោះអ្នកម្ដាយជូនចំពោះលោកយាយដើម្បីឲ្យលោកយាយនិងអ្នកម្ដាយមានសុខភាពល្អមានជន្មាយុយឺនយូរជាង100ឆ្នាំដើម្បីបានឋិតនៅជាម្លប់ដ៏ត្រជាក់ត្រជុំដល់កូនចៅចៅទួតទាំងអស់គ្នាអស់កាលជាយូរអង្វែងទៅណាចម្រើនពរសូមអនុមោទនាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលជាភ្ញៀវកតញ្ញូ
ជាញាតិព្រះធម៌ណាពោបានមកចូលរួមអបអរសាទររួមអនុមោទនាក្នុងពិធីបុណ្យចម្រើនព្រះជន្មបុណ្យបច្ច័យ4ណាក្នុងពេលនេះក៏បានទទួលនៅចំណែកបុណ្យចំណែកកុសលនឹងច្រើនទាំងអស់គ្នាដែរបានអាយុវែងបានសេចក្តីសុខសេចក្តីចម្រើនទាំងបច្ចុប្បន្នក៏ដូចជាជាតិបន្តបន្តទៅនៅក្នុងសង្សារវដ្តដែលយើងទាំងអស់គ្នាត្រូវត្រាច់រងគាត់ឆ្លងកាត់វាលវដ្តដ៏សង្សារឆ្លងកាត់ភពតូចនិងភពធំដរាបណាមិនទួនដល់ព្រះនិព្វាននៅឡើយគឺត្រូវការទីពឹងទៅលើបុណ្យកុសលនេះឯងកុសលធនៈទានកុសលធនៈសិលកុសលនៃការស្ដាប់ព្រះធម៌ទេសនាអញ្ចឹងសូមព្រះករុណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នារួមជ្រះថ្លារួមអនុមោទនាបុណ្យឲ្យបានច្រើនទាំងអស់គ្នាញាតិញោមណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាថ្ងៃនេះគឺថ្ងៃ10កើតខែទុតិយាសាទឆ្នាំរងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃសៅរ៍ទី28ខែកក្កដាឆ្នាំ2012ពិធីបុណ្យរបស់យើងប្រារព្ធធ្វើនៅក្នុងកុដិលេខ29ណាដែលស្ថិតនៅក្នុងវត្តនាគវ័នសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញចម្រើនពរខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលាមកសម្ដែងព្រះធម៌ជាធម្មទានទូលប្រគេនព្រះករុណាប្រសង់គ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសកូនចៅប្រុសស្រីណាលោកយាយដែលជាសម័យដើមទានប្រធានបុណ្យណាដើម្បីបានស្ដាប់ទទួលយកផលានិសង្ឃរៀងខ្លួនទៅតាមកម្លាំងសទ្ធាជ្រះថ្លាកូនចៅប្រុសស្រីទាំងអស់គ្នាដែលបានប្រារព្ធធ្វើជាបុណ្យបច្ច័យ4បុណ្យចម្រើនព្រះជន្មជូនចំពោះអ្នកម្ដាយជូនចំពោះលោកយាយក្នុងឱកាសពេលនេះគឺល្អណាស់ចម្រើនពរជាបុណ្យមួយហៅថាបុណ្យតួនខែភ្លឺបុណ្យខែភ្លឺចង់មានន័យថាយើងធ្វើបុណ្យកុសលក្នុងឱកាសដែលមេត្តាបៃតាជីដូនជីតាលោកនៅមានជន្មាយុរស់នៅជូនបាយសម្លម្ហូបនំចំណីផ្លែឈើសម្ពុតខោអាវទៅលោកអ្នកដ៏មានគុណរបស់យើងលោកបានទទួលយកទៅពិសាយកទៅបរិភោគប្រើប្រាស់ដោយផ្ទាល់ដៃផ្ទាល់មាត់តែម្ដងណាចម្រើនពរហើយបើចាំដល់ពេលគាត់អស់ជីវិតទៅហើយគាត់លាចាកលោកនេះទៅហើយយើងចង់ជូនបាយទឹកម្ហូបនំចំណីត្រីសាច់អីគាត់អត់បានទទួលទេចម្រើនពរនឹងហើយមានតែការធ្វើតក្ខិណានុពទានតាមរយៈលោកអ្នកមានសិលឬក៏ធ្វើតក្ខិណានុពទានបញ្ជូនផលទានតាមរយៈប្រសង់ប៉ុណ្ណឹងឯងណាអញ្ចឹងពេលនេះជាពេលមួយដ៏ល្អណាស់កូនចៅប្រុសស្រីទាំងអស់គ្នាដែលបានមានទឹកចិត្តកតញ្ញូកតវេទីដឹងគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបៃតាណាចម្រើនពរណាសូមអនុមោទនា
សូមអនុមោទនាបុណ្យចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាយើងបានឱកាសពេលវេលាស្ដាប់ព្រះធម៌ណាកម្រណាញាតិញោមនៅក្នុងសង្សារវត្តនេះកម្របានឱកាសពេលវេលាធ្វើបុណ្យធ្វើកុសលកម្របានឱកាសពេលវេលាស្ដាប់ព្រះធម៌ណាចម្រើនពរពីព្រោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គកម្រនឹងបានត្រាស់ដឹងក្នុងលោកញាតិញោមពុទ្ធបរិស័ទជ្រាបហើយព្រះបរមពោធិសត្វមួយព្រះអង្គមួយព្រះអង្គដែលលោកកសាងបារមីធួកសាងពុទ្ធការកៈធួដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងត្រូវចំណាយពេលវេលាដល់យូរអង្វែងរាប់អសង្ខ័យណាព្រោះតម្រាំបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គប្រកាសត្រាស់សម្ដែងនៅព្រះធួប្រោសត្វជួនកាលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកហើយយើងអត់បានឱកាសពេលវេលាដើម្បីនឹងស្ដាប់ធម៌របស់ព្រះអង្គញាតិញោមណាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសសម្ដែងព្រះធម៌ទេសនាហើយប៉ុន្តែបើទោះយើងអត់បានកើតជួបនឹងព្រះអង្គអត់បានឱកាសពេលវេលាស្ដាប់ធម៌របស់ព្រះអង្គណាបើជួនកាលយើងកើតមកហើយកើតជាមនុស្សមានភ្នែកត្រចៀកមុខមាត់អីល្អត្រឹមត្រូវចឹងហើយប៉ុន្តែអត់បានជួបនឹងព្រះសម្មាសម្ពុទ្ធអត់បានស្ដាប់ធម៌ទេសនារបស់ព្រះអង្គពេលវេលានៅក្នុងសង្សារវដ្តជីវិតនៅក្នុងសង្សារវត្តនឹងវាមានទោសអញ្ចឹងញាតិញោមណាប៉ុន្តែពេលនេះជាពេលដ៏ល្អជាខណៈដ៏ល្អដែលយើងបានកើតមកជាមនុស្សហើយកើតចំពេលវេលាដែលមានព្រះពុទ្ធសាសនាមានធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ជាធរមានធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធគង់ធម្មមាននៅណាទោះបីថាពេលនេះព្រះសម្មាសម្ពុទ្ធព្រះអង្គរំលត់ខន្ធចូលកាន់បរិនិព្វានទៅក៏ពិតមែនប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រដិស្ថាននៅព្រះពុទ្ធវចនៈនៅព្រះពុទ្ធឱវាទទាំង 84,000 ព្រះធម្មខន្ធដែលព្រះអង្គត្រាស់សម្ដែងរយៈពេល45ព្រះវស្សាហ្នឹងទុកជាសាស្ដាទុកធ្វើជាព្រះបរមគ្រូជំនួសឲ្យតួអង្គព្រះសម្មាសម្ពុទ្ធដែលរំលត់ខន្ធចូលកាន់បរិនិព្វានទៅណាមានន័យថាពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គរំលត់ខន្ធបរិនិព្វានទៅព្រះអង្គអត់មានតែងតាំងព្រះសង្ឃអង្គណាមួយព្រះថេរៈអង្គណាមួយឲ្យធ្វើជាសាស្តាឬថាធ្វើជាព្រះសម្មាសម្ពុទ្ធជំនួសព្រះអង្គទេញាតិញោមប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គបានតែងតាំងធម៌វិន័យតែងតាំងព្រះពុទ្ធវចនៈទាំង 84,000 ព្រះធម្មខន្ធនឹងធ្វើជាសាស្តាធ្វើជាគ្រូធ្វើជាព្រះសម្មាសម្ពុទ្ធជំនួសឲ្យតួអង្គព្រះសម្មាសម្ពុទ្ធដែលព្រះអង្គរំលត់ខន្ធបរិនិព្វានទៅ
ព្រោះហេតុនោះញាតិញោមពុទ្ធបរិស័ទបានស្ដាប់ធម៌ព្រះអង្គបានគោរពបូជាចំពោះធម៌ព្រះសម្មាសម្ពុទ្ធក៏ដូចជាបានបូជាចំពោះតួអង្គព្រះសម្មាសម្ពុទ្ធដែរណាញាតិញោមអញ្ចឹងពេលវេលានេះល្អណាស់កម្របានកើតបានជួបនឹងព្រះពុទ្ធសាសនាកម្របានស្ដាប់ធម៌ទេសនារបស់ព្រះអង្គអំណះតទៅធម៌វិន័យព្រះសម្មាសម្ពុទ្ធក៏នឹងត្រូវសារប្រលៀបនឹងត្រូវណាអន្តរធានទៅបន្តិចម្ដងបន្តិចម្ដងរហូតសាបសូន្យអស់ពីផ្ទៃពិភពលោកនេះតែម្ដងអញ្ចឹងទាន់ឱកាសពេលវេលាដែលព្រះពុទ្ធសាសនាមិនទាន់សាបសូន្យទៅហើយមច្ចុរាជក៏មិនទាន់មកផ្ដាច់ផ្ដិលឆក់យកជន្មាយុសង្ខាររបស់យើងយើងគប្បីប្រើប្រាស់ពេលវេលានៃការរស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងឲ្យប្រព្រឹត្តទៅជាមួយនឹងបុណ្យកុសលប្រព្រឹត្តទៅជាមួយនឹងអំពើដែលជាប្រយោជន៍ណាញាតិញោមពីព្រោះទីពឹងរបស់សត្វលោកទាំងអស់គ្នានៅពេលដែលយើងលាចាកលោកនេះទៅពេលដែលយើងអស់ជីវិតទៅយើងមិនអាចយកអ្វីៗទៅជាប់តាមជាមួយខ្លួនយើងបានទេលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិដីធ្លីស្រែចំការទាំងទ្រព្យមានវិញ្ញាណទាំងទ្រព្យឥតវិញ្ញាណมันអាចយកជាប់ទៅតាមជាមួយខ្លួនយើងបានទេត្រូវទុកចោលនៅលើផែនដីនេះទាំងអស់ញាតិញោមមានផ្ទះប្រមាណល្វែងមានដីធ្លីស្រែចំការប្រមាណហិកតាណាប៉ោពេលអស់ជីវិតទៅរបស់របរនឹងត្រូវទុកចោលនៅលើផែនដីនេះទាំងអស់มันអាចយកទៅជាប់តាមខ្លួនបានទេអ្វីដែលយើងអាចយកជាប់ទៅតាមខ្លួនបាននោះគឺមានតែបុណ្យកុសលនេះឯងបុណ្យកុសលថ្នាក់ទានបុណ្យកុសលថ្នាក់សិលបុណ្យកុសលនៃការស្ដាប់ព្រះធម៌ទេសនាដែលញាតិញោមពុទ្ធបរិស័ទខំប្រឹងប្រែងដោតក្រងខំប្រឹងប្រែងសន្សំនេះហើយជាអរិយទ្រព្យជាកល្យាណមិត្តជាមិត្តដ៏ប្រសើរជួយហែហោមអមដំណើរជូនដំណើរយើងទាំងអស់គ្នាឲ្យបានទៅកាន់សុគតិភពបានទៅកាន់ស្ថានសួគ៌ទេវលោកហើយក៏ជាឧបនិស័យមួយជួយយើងឲ្យបានឆ្លងរួចចាកផុតពីសេចក្តីទុក្ខការកើតចាស់ឈឺស្លាប់នៅក្នុងវាលវដ្តសង្សារនេះណាញាតិញោមនឹងហើយចឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រតិករណាទោះបីដឹងថាព្រះអង្គមិនអាចគង់នៅឲ្យគ្រប់5000ព្រះវស្សាដើម្បីនឹងជួយស្រោចស្រង់សត្វលោកក៏ដោយព្រះអង្គក៏មានព្រះហឫទ័យមានប្រតីករណាអាណិតអាសូរដល់សពសត្វព្រះអង្គបានប្រដាសស្ថាននៅព្រះធម៌និងព្រះវិន័យដែលព្រះអង្គបានត្រាស់ដឹងព្រះអង្គបានសម្ដែងកាលនោះទុកជាគេមរតកសម្រាប់យើងទាំងអស់គ្នាបានស្ដាប់បានសិក្សារៀនសូត្រដើម្បីជាប្រទីបជួយបំភ្លឺផ្លូវឆ្ពោះទៅរកសេចក្តីសុខនិងសេចក្តីចម្រើនណាញាតិញោមសូមអនុមោទនា
ណាងងាកត្រឡប់មកវិញអាត្មាជម្រាបពីខាងដើមណាពរអំពីកតញ្ញូកតវេទីតាមពិតទៅពិធីបុណ្យនេះល្អណាស់គួរអាត្មាភាពណាគួរតែអាត្មាភាពសំដែងឆ្លិចឆ្លីពន្យល់អំពីពាក្យថាចម្រើនប្រជញ្ញអំពីកតញ្ញូកតវេទីនឹងជួនញាតញោមពុទ្ធបរិស័ទឲ្យបានជ្រាបឲ្យបានយល់ចូលចិត្តប៉ុន្តែធ្លាប់បានសំដែងច្រើនរោងបុណ្យច្រើនក្រែហើយញាតញោមណាសំដែងរាល់តែឆ្នាំនឹងឯងបានផ្សព្វផ្សាយតាមរលកធាតុអាកាសវិទ្យុញាតញោមពុទ្ធបរិស័ទតាមដានស្ដាប់វិទ្យុរាល់ព្រឹករាល់ថ្ងៃទៅគង់នឹងបានឮនៅព្រះធម៌ទេសនាដែលសំដែងអំពីចម្រើនប្រជញ្ញណាពោសំដែងអំពីបុណ្យចម្រើនប្រជញ្ញបុណ្យបច្ច័យ4ហើយហើយញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាអាត្មាភាពគិតថាក៏ធ្លាប់បានស្ដាប់អំពីអត្ថន័យបុណ្យចម្រើនប្រជញ្ញបុណ្យបច្ច័យ4នឹងច្រើនក្រែច្រើនរោងបុណ្យហើយដែរអញ្ចឹងការសំដែងព្រះធម៌សុំលើកយកនៅព្រះធម៌ដែលមានអត្ថន័យខ្លឹមសារប្លែកណាពោមានសំដែងនៅក្នុងគម្ពីរបត្រៃបៃដកគម្ពីរអដ្ឋកថាដើម្បីមកទូលប្រគេនចែកជូនញាតញោមពុទ្ធបរិស័ទនឹងបានស្ដាប់បានយល់ចូលចិត្តទាំងអស់គ្នាបានជាធម្មៈសប្បាយបានជាធម្មៈគោរពណាចម្រើនពរនឹងហើយទោះបីជាសំដែងធัวអីក៏ដោយប៉ុន្តែប្រសិនបញ្ញាតញោមពុទ្ធបរិស័ទធ្វើបុណ្យចម្រើនប្រជញ្ញបុណ្យបច្ច័យ4ហើយក៏ឆ្លៀតសំដែងអំពីបច្ច័យ4អំពីចម្រើនប្រជញ្ញអំពីកតញ្ញូកតវេទីនឹងខ្លះខ្លះទៅញាតញោមណាចម្រើនពរកុំឲ្យអត់សោះអានឹងក៏មិនជាការគួរគប្បីដែរណាកតញ្ញូកតវេទីគឺជាឫសគល់នៃកុសលធัวជាប្រធាននៃបារមីធัวណាញាតញោមណាព្រះបរមពោធិសត្វទាំងឡាយគ្រប់ព្រះអង្គដែលលោកសាងបារមីធัวសាងពុទ្ធការកធัวដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គមានធัวកតញ្ញូកតវេទីដឹងគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតារបស់លោកដែរប្រសិនបើព្រះអង្គមិនមានធัวកតញ្ញូកតវេទីនៅក្នុងខ្លួននៅក្នុងព្រះតីរបស់ព្រះអង្គទេព្រះអង្គក៏មិនអាចសាងបារមីធัวផ្សេងដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដែរញាតញោមឯញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាកូនចៅប្រុសស្រីដែលបានដឹងគុណមេត្តាបិតាធ្វើតបឧបការៈចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតានេះគឺស្មើគ្នានឹងធ្វើបុណ្យចំពោះព្រះអរហន្តដែរញាតញោមញាតញោមពុទ្ធបរិស័ទកូនចៅប្រុសស្រីសម័យយើងសពថ្ងៃអត់មានព្រះអរហន្តទេណាពោព្រះអរហន្តទាំងឡាយលោកបានរំលត់ខន្ធបរិនិព្វានទៅអស់ហើយប៉ុន្តែសំណាងម្យ៉ាងដែរដែលយើងមានមេត្តាបិតារស់នៅជាមួយមានលោកឪពុកមានអ្នកម្ដាយមេត្តាបិតានឹងគឺជាព្រះអរហន្តរបស់កូនប្រុសស្រីកូនប្រុសស្រីក្រាបសំពះគោរពបូជា
ធ្វើបុណ្យនិងមេត្តាបិតាគឺបានបុណ្យបានកុសលស្មើគ្នានឹងធ្វើបុណ្យចំពោះព្រះអរហន្តដែរយើងគិតមើលប៉ុណ្ណេះញាតិញោមនៅក្នុងច្បាប់អនន្តរយកម្មលោកសម្ដែងថាសម្រាប់មេត្តាសម្រាប់បិតាត្រូវទោសអនន្តរយកម្មហើយយើងជាកូនចៅឆ្លាតកូនចៅមានប្រាជ្ញារឿងអីហេតុអីដែលយើងត្រូវទៅធ្វើបាបធ្វើអនន្តរយកម្មមេត្តាបិតាណាពោសម្រាប់មេត្តាបិតាយើងមានតែពីជ្រះថ្លាមានតែពីគោរពបូជាដល់គុណរបស់លោកអញ្ចឹងបើធ្វើបាបចំពោះលោកមានទោសអនន្តយើងផ្ទុយពីការធ្វើបាបចំពោះលោកមកធ្វើបុណ្យនឹងលោកវិញណាធ្វើបុណ្យចំពោះលោកគោរពបូជាចំពោះលោកក៏បានបុណ្យអនន្តដែរណាបុណ្យអនន្តអនន្តបានសេចក្តីថារាប់មិនបានប្រមាណមិនអស់ទេបុណ្យអនន្តណាពនឹងហើយបុណ្យច្រើនជាអណៃកប្បកាហើយពេលញាតិញោមពុទ្ធបរិស័ទដែលត្រូវជាកូនចៅប្រុសស្រីហ្នឹងដែលមានធัวកតញ្ញូចំពោះមេត្តាបិតាពេលដែលយើងចាស់ទៅកូនចៅប្រុសស្រីរបស់យើងហ្នឹងក៏មានធัวកតញ្ញូដឹងគុណយើងតបស្នងសងគុណយើងដូចដែលយើងដឹងគុណមេត្តាបិតារបស់យើងដែរញាតិញោមណាញាតិញោមគប្បីចាំប៉ុណ្ណេះថាយើងធ្វើអំពើណាទៅលើមេត្តាបិតារបស់យើងពេលដែលយើងចាស់ទៅកូនចៅប្រុសស្រីរបស់យើងក៏ធ្វើអំពើនោះតបមកយើងវិញដែរណាពោនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយាទិសាំងវប្បតេពីជាងតាទិសាំងលក្ខតេផលាំងបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលផ្កាផ្លែបែបនោះចម្រើនពរអញ្ចឹងយើងគោរពមេត្តាបិតាដឹងគុណមេត្តាបិតាមើលថែរសាលោកណាពរទឹកក្តៅទឹកត្រជាក់ល្ងាចព្រឹកនឹងហើយមើលថែរសាលោកឲ្យបានល្អទៅញាតិញោមនឹងហើយពេលដែលញាតិញោមចាស់ជរាទៅកូនចៅប្រុសស្រីរបស់យើងហ្នឹងក៏តបស្នងសងគុណយើងគោរពបំរើយើងដូចដែលយើងគោរពបំរើមេត្តាបិតារបស់យើងដែរចម្រើនពរសូមអនុមោទនីណាក្រៅអំពីកិច្ចវត្តព្រឹកល្ងាចណាពរក្រៅអំពីកិច្ចដែលកូនប្រុសស្រីគោរពបំរើមេត្តាបិតាក្រៅអំពីបច្ច័យ4ដែលកូនចៅប្រុសស្រីគោរពបូជាចំពោះមេត្តាបិតាព្រះសម្មាសម្ពុទ្ធសម្ដែងថាត្រូវមានធัว4ទៀតញាតិញោមណាមានន័យថាកូនចៅប្រុសស្រីនឹងត្រូវយកធัว4ទៅបូជាតបស្នងសងគុណមេត្តាបិតាផងដែរតាធัว4នោះគឺអ្វីខ្លះញាតិញោមញាតិញោមធ្លាប់ចេះចាំគ្រប់គ្នាហើយណាពោប៉ិនអាត្មាសម្ដែងម្ដងទៀតទៅដើម្បីជាធម្មៈគោរពដើម្បីជាធម្មៈសបាយណាចម្រើនពោធัว4យ៉ាងទី1ណាសទ្ធាសម្បទាកាលណាបើមេត្តាបិតារបស់យើងលោកមិនទាន់មានសទ្ធាគ្រប់គ្រាន់
កូនចៅប្រុសស្រីនឹងត្រូវបង្កលក្ខណៈយ៉ាងណាជួយឲ្យមេត្តាបិតានឹងលោកមានសទ្ធាជ្រះថ្លាជឿកម្មជឿផលជឿបុណ្យជឿបាបជឿនៅក្នុងគុណប្រតនត្រ័យផងហើយមិនត្រឹមតែជួយឲ្យមេត្តាបិតាលោកមានសទ្ធាទេសូមបីតែយើងជាកូនប្រុសស្រីនឹងក៏គប់បីតម្កល់ខ្លួនឲ្យឋិតនៅក្នុងគុណធម៌ឋានសទ្ធានឹងដែរណាពូប្រសិនបើមិនទាន់មានសទ្ធាទេគប់បីសិក្សាឆ្វេងយល់អំពីពាក្យថាសទ្ធាគប់បីតម្កល់ខ្លួននឹងឲ្យឋិតនៅក្នុងគុណធម៌ឋានសទ្ធានឹងផងណានឹងជាធម៌ទី1ធម៌ទី2គឺសីលសម្បទាណាប្រសិនបើលោកឪពុកអ្នកម្ដាយលោកមិនទាន់បានសមាទានសិលមិនទាន់បានតាំងនៅក្នុងគុណធម៌ឋានសិលទេយើងជាកូនប្រុសស្រីទាំងអស់គ្នានឹងគប់បីជួយបង្កលក្ខណៈយ៉ាងណាឲ្យលោកឪពុកអ្នកម្ដាយឲ្យជីដូនជីតានឹងលោកបានសមាទានសិលផងណាប្រសិនបើកូនចៅមានឱកាសពេលវេលាណាពោថ្ងៃសម្រាអីចឹងទៅអាចជូនជីដូនជូនលោកយាយលោកតាជូនមេត្តាបិតានឹងទៅវត្តទៅសមាទានសិលអាបើយើងរវល់ធ្វើការងារมันមានឱកាសពេលវេលាក៏ហើយទៅណាប៉ុន្តែយើងអាចជូនជាថវិកាលុយកាក់អីចឹងទៅចំណាយនៅក្នុងសហ៊ុយម៉ូតូឌុបរម៉កអីដើម្បីជូនមេត្តាបៃតានឹងទៅសមាទានសិលហើយបើថ្ងៃសម្រាពីការងារថ្ងៃសៅរ៍អាទិត្យថ្ងៃបុណ្យសម្រាអីហ្នឹងចំនឹងថ្ងៃសិលយើងគប្បីជូនមេត្តាបៃតាជូនជីដូនជីតានឹងទៅវត្តទៅសមាទានសិលណាពោទិញផ្កាយកទៅថ្វាយបូជាចំពោះគុណព្រះរតនត្រ័យហើយកុំក្រាន់តែជូនជីដូនជីតាជូនឪពុកម្ដាយទៅវត្តកាលណាបើយើងបានចូលទៅដល់វត្តហើយកុំអែបនៅខាងគៀនរបងវត្តគៀនខ្លោងទ្វារអីណាជូនមេត្តាបៃតានឹងឲ្យដល់ក្នុងសាលាបុណ្យក្នុងព្រះវិហារដឹកដៃលោកទៅគ្រាលោកទៅណាពូហើយខ្លួនយើងនឹងក៏ចូលទៅជាមួយនឹងដែរបានក្រាបសំពះថ្វាយបង្គំព្រះរតនត្រ័យណាបូជាផ្កាកំរងគ្រឿងក្អូបចំពោះព្រះរតនត្រ័យផងនឹងហើយក្រុមកុំក្រាន់តែជូនពុកម្ដាយជាដូនជាតាមកដាក់វត្តឲ្យខ្លួនឯងអង្គុយនិយាយទូរស័ព្ទនៅគៀនរបងនៅខ្លោងទ្វារអើយជូនលោកយាយលោកតាជូនប៉ាជូនម៉ាក់ជូនពុកជូនម៉ែមកដាក់វត្តឲ្យខ្លួនឯងនឹងអង្គុយនៅខាងក្រៅអាហ្នឹងក៏មិនទាន់ល្អមិនទាន់គ្រប់គ្រាន់ដែរណាពោចូលមកដល់វត្តឲ្យត្រូវឡើងទៅកាន់ព្រះវិហារចូលទៅក្នុងព្រះវិហារចូលទៅក្នុងសាលាបុណ្យនមស្ការថ្វាយបង្គំព្រះរតនត្រ័យអាចសមាទានសិលអាចនមស្ការអីសូត្រធម៌ជាមួយនឹងលោកអាចារ្យជាមួយលោកយាយលោកតាជាមួយនឹងមេត្តាបិតានឹងដែរញាតិញោមណាមិនមែនជាការឥតប្រយោជន៍ទេរៀនធម៌ឲ្យហើយទៅកុំគិតថាអូយខ្លួនឯងនឹងនៅក្មេង
ទៅវត្តទៅវោគេហៅយាយជីគេហៅអាចារ្យអីចឹងទៅខ្មាស់គេនឹងឯងបដាជាគុណហើយមិនទាន់ដល់ពេលចូលវត្តទេចាំរើត្រែតសិនចាំចូលនិវត្តសិនចាំចាស់បន្តិចសិនសឹមចូលវត្តណាអាហ្នឹងបើម៉ាច់ជរាជទុកឱកាសឲ្យយើងរហូតដល់ចាស់អាហ្នឹងវាមិនអីទេណាញាតញោមឲ្យចូលបើត្រូវអស់ជីវិតទាំងនៅក្នុងបឋមអវ័យទាំងនៅក្នុងវ័យក្មេងអញ្ចឹងតើយើងបានអវ័យជាទីពឹងពីព្រោះសេចក្តីស្លាប់មិនទៀងទេមិនទៀងចាំតរតែអាយុ70 80 90 100បានស្លាប់មិនមែនទេក្មេងក៏អាចស្លាប់បានដែរមែនទេញាតិញោមណាញាតិញោមស្ដាប់តាមដំណឹងសារពរដែលមានមើលទៅដឹងហើយណាពស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយសារជំងឺដំកាត់ផ្សេងផ្សេងអំពើហិង្សាអញ្ចឹងទៅណាអាចស្លាប់បានហើយសេចក្តីស្លាប់នឹងមិនមែនមានតែជនជាតិខ្មែរយើងទៀតញាតិញោមមិនមែនមានតែអ្នកកាន់ពុទ្ធសាសនាហើយគេអ្នកមិនកាន់ពុទ្ធសាសនាគេមិនមែនជនជាតិខ្មែរគេនៅអាមេរិកកាំងនៅកាណាដានៅអឺរ៉ុបនៅអាហ្វ្រិកគេមិនស្លាប់មិនមែនទេញាតិញោមស្ដាប់តាមសារពរដែលមានមើលទៅគ្រប់ជាតិសាសន៍គ្រប់ពណ៌សម្បុរទាំងអស់កើតមកម្ដងត្រូវស្លាប់ទៅវិញម្ដងដូចគ្នាអត់មានអ្នកណាគេចរួចទេណាពណ៌ហ្នឹងហើយសេចក្តីស្លាប់ហ្នឹងគឺជាច្បាប់ធម្មជាតិមិននិយាយពីរឿងជនជាតិមិននិយាយពីរឿងជាតិសាសន៍ពណ៌សម្បុរមិននិយាយពីរឿងសាសនាទេចង់អ្នកនោះឯងកាន់សាសនាអីក៏ដោយជនជាតិអីក៏ដោយជឿសាសនាព្រះពុទ្ធក្តីមិនជឿសាសនាព្រះពុទ្ធក្តីឲ្យតែកើតមកហើយសត្វតែឋិតនៅក្រោមអំណាចត្រៃលក្ខធម៌គឺអនិច្ចំទុក្ខំអនត្តាទាំងអស់គ្នាអញ្ចឹងសេចក្តីល្អមិនរើសពេលវេលាមិនរើសវ័យទេវ័យណាក៏អាចធ្វើបុណ្យធ្វើកុសលបានដែរញាតិញោមក្មេងអីប៉ុណ្ណឹងអាយុ20 30ផ្លាយហើយហ្នឹងសម័យពុទ្ធកាលគេទៅវត្តស្ដាប់ធម៌សម្រាប់លោកុត្តរធម៌តាំងពីអាយុ7ឆ្នាំមកញាតិញោមមហាឧបាសិកាវិសាខាទៅវត្តស្ដាប់ធម៌ទេសនាជាមួយមេនកសេដ្ឋីដែលត្រូវជាជីតាស្ដាប់ធម៌ទេសនាព្រះសម្មាសម្ពុទ្ធប្រងសម្ដែងចប់ទៅបានសម្រេចសោតាបត្តិផលតាំងពីនៅជាកុមារីញាតិញោមហើយកុមារាខ្លះដូចជាសុកសាមណេបណ្ឌិតសាមណេជាដើមណាក៏បួសបានសម្រាប់ព្រះអរហត្តផលតាំងពីអាយុ7ឆ្នាំមកញាតិញោមមើលអស់កិលេសលោភៈទោសៈមោហៈតាំងពីនៅជាកុមារអាយុ7ឆ្នាំមកញាតិញោមណាសឹងរេថាមិនអាចជឿបានចម្រើនពរណាប៉ុន្តែបើយើងគិតទៅតាមព្រះធម៌គិតទៅតាមឧបនិស្ស័យទៅមិនជាការអីដែលយើងឆ្ងល់ឬក៏សង្ស័យទេពីព្រោះនេះជាឧបនិស្ស័យការសន្សំនៅក្នុងសង្សារវដ្តក្មេងតែក្នុងជាតិនឹងមែនតែចាស់ពីមុនមកញាតិញោមច
ចាស់ពីមុនមកធ្លាប់ធ្វើទៀនធ្លាប់ប្រសាសិលធ្លាប់ចម្រើនភាវនាធ្លាប់ស្ដាប់ព្រះធម៌ទេសនាធ្លាប់សាងបុណ្យបារមីក្នុងសង្សារវត្តនឹងច្រើនជាតិមកហើយណាកើតចាស់ឈឺស្លាប់នៅក្នុងសង្សារវត្តចាស់ពីមុនដល់ទៅពេលស្លាប់ទៅកើតឡើងមិនក្មេងញាតិញោមហ្នឹងហើយប៉ុន្តែក្មេងតែរូបរាងកាយក៏ពិតមែនប៉ុន្តែឧបនិស័យនឹងមិនមែនក្មេងដូចរូបរាងកាយនឹងទេឧបនិស័យទម្លាប់នៅក្នុងបុណ្យកុសលនេះឯងគឺមិនបាត់បង់ទៅណាទេរូបរាងកាយកើតចាស់ឈឺស្លាប់គេយកទៅកប់ចោលគេយកទៅដុតចោលអីឆេះរលេះរលួយទៅជាដីទឹកភ្លើងខ្យល់ក៏ពិតមែនប៉ុន្តែឧបនិស័យទម្លាប់សេចក្តីល្អដែលយើងបានសន្សំនៅក្នុងចិត្តនឹងអត់មានបាត់បង់ទៅណាទេញាតិញោមណាប្រសិនបើបាត់បង់ព្រះសម្មាសម្ពុទ្ធព្រះអង្គសាងបារមី20អសង្ខៃនិង100000កັບផែនដីនឹងម្លេះបាត់បង់អស់ហើយញាតិញោមណាព្រោះអត់មានបាត់បង់ទៅណាទេបារមីដែលព្រះអង្គបានសាងបានសន្សំមកណាព្រោះនឹងឯងអញ្ចឹងគប្បីជ្រះថ្លាក្នុងការសមាទានសិលក្នុងការរក្សាសិលទាំងអស់គ្នាញាតិញោមណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីសិលណាចម្រើនពរអញ្ចឹងសូមអនុមោទនីស្ដាប់ព្រះធម៌អាត្មាសម្ដែងជូនញាតិញោមរយៈពេល1ម៉ោងញាតិញោមណាចម្រើនពរអត់អីហ៎ពរណាដើម្បីបានយកទៅផ្សាយតាមវិទ្យុនឹងបាន2ព្រឹកញាតិញោមណាប៉ុស102ម៉ោង5ដល់ម៉ោង5កន្លះហើយប៉ុស104ពីម៉ោង5កន្លះដល់ម៉ោង6ញាតិញោមធ្លាប់បានស្ដាប់ទេចម្រើនពរពេលព្រឹកព្រឹកក៏ណាពរអសាធុណាសាធុណាពេលព្រឹកឡើងមូលវិទ្យុបើកទៅញាតិញោមដាក់វិទ្យុអែបខ្នើយហ្នឹងហើយណាពេលព្រលឹមឡើងបើកវិទ្យុទៅណាពរនឹងឯងព្រះធម៌យាងមកសំដែងជូនញាតិញោមពុទ្ធបរិស័ទស្ដាប់ដល់គ្រប់គេហឋានទាំងអស់គ្នាតែម្ដងហើយកូនចៅប្រុសស្រីបើចង់បានបុណ្យឲ្យកាន់តែក្រៃលែងណាយើងទិញវិទ្យុជូនលោកយាយលោកតាម្នាក់មួយទៅណាទិញវិទ្យុជូនលោកទិញថ្មផងណាដាក់ថ្មមើលតែចិត្តអស់ថ្មហើយទិញថ្មមកជូនលោកយាយជូនលោកតាជូនលោកឪពុកជូនអ្នកម្ដាយណាហើយតសេតារាងណាបញ្ជីឈ្មោះព្រះធัวណាប៉ោះវិទ្យុណាប៉ោះណាផ្សាយម៉ោងប្រមាណប៉ោះណាផ្សាយម៉ោងប្រមាណតសេកដាស់មកសិលឹកដាក់បិទនឹងក្បាលដំណេកជូនគាត់ទេជូនលោកឪពុកមួយជូនអ្នកម្ដាយមួយណាជួនកាលវិទ្យុមួយស្ដាប់គ្នាពីរនាក់ប្របាដែរយាយគាត់ចង់ស្ដាប់ធម្មកថាអង្គនេះតាគាត់ចង់ស្ដាប់ធម្មកថាអង្គនោះអញ្ចឹងទៅចេះតែដណ្ដើមគ្នាបដាជគុណអើយកណាចង់ស្ដាប់បដាជគុណអង្គឯនេះតាគាត់ចង់ស្ដាប់ឯនោះជួនកាលគាត់ចង់ស្ដាប់ព័ត៌មានចង់ស្ដាប់អីចឹងទៅប្របាដណ្ដើមគ្នាអញ្ចឹងទិញវិទ្យុជូនគាត់ម្នាក់មួយម្នាក់មួយតែម្ងញាតិញោមណោះនឹងហើយកុំឲ្យប្របាដណ្ដើមគ្នាចង់ស្ដាប់ធម្មកថាណាធម្មាចារណាក៏ស្ដាប់ទៅបើលោកតាលោកតាគាត់ចង់ស្ដាប់
ធម្មកថាណាដែលសំដែងពីបរមត្តអភិធម្មអីចឹងទៅណាលោកយាយលោកយាយភិកច្រើនចង់ស្ដាប់នៅក្នុងបទប្រសូតនៅក្នុងបុគ្គលិកថាណាអីចឹងទៅអញ្ចឹងអធិស្ឋៃមិនដូចគ្នាទេណាចម្រើនពរហ្នឹងហើយអញ្ចឹងបានសំដែងអំពីសិលណាពរសំដែងអំពីកុសលធនៈសិលដែលកូនចៅប្រុសស្រីទាំងអស់គ្នាគប្បីបូជាចំពោះមាតាបិតាពោលគឺប្រសិនបើមាតាបិតាមិនទាន់មានសិលទេកូនចៅប្រុសស្រីគប្បីបង្កលក្ខណៈយ៉ាងណាឲ្យមាតាបិតានឹងបានឱកាសសមាទានសិលហើយទន្ទឹមនឹងលោកឪពុកអ្នកម្ដាយទន្ទឹមនឹងការជួយឲ្យលោកឪពុកអ្នកម្ដាយបានសមាទានសិលសុំកុំភ្លេចយើងជាកូនប្រុសស្រីនឹងក៏គប្បីសមាទានសិលគប្បីរក្សាសិលគប្បីតម្កល់ខ្លួនយើងឲ្យឋិតនៅក្នុងគុណធម៌ថ្នាក់សិលនឹងផងណាចម្រើនពរអាត្មាភាពនឹកឃើញរឿងមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងញាតិញោមណារឿងសូកៈប្រែតណាសូកៈប្រែតណាពោចិត្តដល់រដូវចូលកាន់ព្រះវស្សាហើយញាតិញោមសល់ប្រមាណថ្ងៃទៀតឆ្នាំនឹងអាសាត្រួតណាពោអញ្ចឹងខែចូលវស្សានឹងរៀងលើកមកយ៉ាងយូរណាពោចូលវស្សាទៅមិនបានប្រមាណខែដល់ពេលបុណ្យកាន់បុណ្យដាក់បិណ្ឌទៀតហើយញាតិញោមណោះនឹងហើយបានស្ដាប់ធัวបរាយើងធ្វើបុណ្យឧទ្ទិសកុសលដល់ពពួកប្រែតជាញាតិនឹងហើយនឹកឃើញរឿងប្រែតនឹងសម្ដែងជូនញាតិញោមមករឿងទៅណាពរដើម្បីទុកជាចំណងដៃទុកជាធម្មទានជូនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទោះបីថាញាតិញោមពុទ្ធបរិស័ទមួយចំនួនធ្លាប់បានស្ដាប់ធ្លាប់បានចេះចាំហើយក៏ដោយក៏ស្ដាប់ម្ដងទៀតទៅដើម្បីញ៉ាំងធម្មៈគោរពធម្មៈសបាយឲ្យកាន់តែចម្រើនឡើងជាភយោភាពណាញាតិញោមសូមអនុមោទនាណាកាលនោះព្រះសម្មាសម្ពុទ្ធប្រងគង់នៅក្នុងវត្តវេលវ័នណាវត្តវេលវ័នជាកលន្តកនិវៀបស្សឋានជាវត្តព្រៃឫស្សីដែលព្រះរាជាប្របាទពំពិសាក្រោយពីបានស្ដាប់ធัวទេសនាព្រះសម្មាសម្ពុទ្ធបានសម្រេចលោកុត្តរធัวហើយក៏បានវេឧទ្ធានព្រៃឫស្សីនឹងប្រគេនចំពោះព្រះសង្ឃមានព្រះពុទ្ធជាប្រធានដើម្បីសាងជាអារាមឡើងណាពរហើយរាជកហសេដ្ឋីបានសាងជាសេនាសនៈថ្វាយប្រគេនចំពោះព្រះសង្ឃនៅក្នុងវត្តវេលវ័ននឹងឯងហើយវត្តវេលវ័ននឹងនៅសល់រហូតមកដល់សពថ្ងៃនឹងញាតិញោមញាតិញោមបានអញ្ជើញទៅដែនពុទ្ធភូមិឬក៏មើលតាមថេបវីដេអូដែលញាតិញោមអញ្ជើញទៅដែនពុទ្ធភូមិនឹងវត្តវេលវ័នវត្តចេតពុននឹងរដ្ឋាភិបាលឥណ្ឌាអភិរិយថែរសាទុករហូតមកដល់សពថ្ងៃប៉ុន្តែมันមានព្រះសម្មាសម្ពុទ្ធมันមានប្រសង់គង់នៅដូចសម័យពុទ្ធកាលទេมันមានព្រះរាជាប្របាទពំពិសាมันមានពុទ្ធបរិស័ទអរិយសាវកអរិយសាវិការាប់មើលរាប់សែនរាប់លានអ្នកដូចសម័យពុទ្ធកាលទេណាញាតិញោម
វត្តវេលោកវ័នក្រុងរាជគ្រឹះវត្តចេតពុនក្រុងសាវត្ថីវត្តពពាររៀមក្រុងសាកេតឥឡូវទៅជាទីវាលរហោស្ថានទៅជាវាលស្រែទៅជាកន្លែងដែលគេបោះបង់ចោលអស់ហើយចម្រើនពរនេះជាធម្មតានៃសង្ខារធัวដែលកាត់ឡើងហើយតែងតែវិនាសតែងតែប្រែប្រួលទៅវិញជាធម្មតាអញ្ចឹងឯងចម្រើនពរពេលនោះឯងព្រះអង្គសម្ដែងព្រះធម៌ទេសនាប្រារព្ធនឹងប្រែតមួយរូបឈ្មោះថាសូការៈប្រែតព្រះអង្គសម្ដែងថាវាចានរៈខៃប៉ុណ្ណេះជាដើមណាចម្រើនពរវាចានរៈខៃមនៈសាសុសង្ឃវុតោកាយេនចអកុសលំអ្នកកយិរាអេតេតយោកម្មបទេវិសោធយេអារាធយេមគ្គមិសប្បវេតិតੰមគ្គមិសប្បវេតិតੰណាចម្រើនពរបានសេចក្តីថាបុគ្គលគប្បីជាអ្នករក្សាវាចាសង្រួមឲ្យល្អដោយចិត្តទាំងមិនគប្បីធ្វើអកុសលដោយកាយបុគ្គលគប្បីជំរះកម្មបទទាំង3ប្រការនេះនិងគប្បីជាអ្នកត្រេកអរចំពោះមគ្គដែលលោកអ្នកស្វែងរកគុណដ៏ល្អបានសម្ដែងទុកហើយណាព្រះគាថានេះមានសម្ដែងណាមានចរិតទុកនៅក្នុងគម្ពីរព្រះសុត្តន្តបិដកខុទ្ទកនិកាយធម្មបទគាថាបិដកខ្មែរយើងលេខ52ត្រង់ទំព័រ79ណាពោត្រង់មគ្កវៈណាពោហើយក៏មានសម្ដែងដោយសេចក្តីពិសដាជាបុគ្គលាធដ្ឋាននឹងកែអត្តពញ្ញុលណាអត្តនៃប្រគាថានឹងនៅក្នុងគម្ពីរធម្មបទធម្មបទថកថាភាគ7ផងដែរនឹងឯប្រកករណាប្រសងគ្រប់ប្រងញាតញោមពុទ្ធបរិស័ទមានឱកាសមានពេលវេលាបើកមើលទន្ទិញសិក្សានៅក្នុងប្រត្រៃបៃដកនឹងទៅចម្រើនពរណាមានសេចក្តីពិសដាដែលព្រះពុទ្ធឃោសាលោកបានធ្វើការអធិប្បាយរំគាយសេចក្តីមកណាពរថាថ្ងៃមួយព្រះមហាមោគលាននិងព្រះលក្ខណថេរលោកនិមន្តចុះអំពីភ្នំកិច្ចកោតមកណាពរនិមន្តចុះអំពីភ្នំកិច្ចកោតនិមន្តទៅបណ្ឌបាទនៅក្នុងក្រុងរាជក្រឹសដល់ចុះមកដល់ចង្កេះភ្នំបានឃើញប្រែតមួយញាតញោមមើលឃើញដោយទិព្វចក្ខុមិនមែនមើលឃើញដោយមង្សចក្ខុមើលឃើញដោយកែវភ្នែកធម្មតាទេគឺមើលឃើញដោយទិព្វចក្ខុព្រះមហាមោគលានលោកបានឃើញប្រែតមួយយ៉ាងធំប្រែតនឹងមានរូបរាងកាយជាមនុស្សប៉ុន្តែក្បាលជ្រូកញាតញោមចម្លែកដែរណាពោបើយើងមនុស្សធម្មតាមនុស្សបឋជនឃើញរត់លួសប្រលឹងជ្រុះសក់អស់ហើយញាតញោមណោះនឹងហើយខ្លួនមនុស្សក្បាលជ្រូកហើយធម្មតាកតុយជ្រូកវាដោះនៅខាងក្រោយញាតញោមណោះដោះកតុយណាពោដូចកតុយគោកតុយកបីអញ្ចឹងប៉ុន្តែនេះដោះចេញពីក្នុងមាត់ញាតញោមណាខ្លួនមនុស្សក្បាលប្រែតហើយដោះកតុយចេញពីក្នុងមាត់ទៀតណាវាចម្លែកអស់ចាអញ្ចឹងណា
ហើយមិនត្រឹមតែខ្លួនមនុស្សក្បាលជ្រូកដោះកតុយចេញពីក្នុងមាត់ទេមានសត្វដង្កូវនឹងវាចេញពីក្នុងមាត់នឹងទៀតញាតិញោមរងទុក្ខរងលំបាកវេទនាណានៅនឹងជើងភ្នំកិច្ចកោតនឹងឯងប៉ុន្តែអត់មានអ្នកណាមើលឃើញទេព្រះមហាមោគលានលោកបានសម្រេចទិព្វចក្ខុលោកមើលប្រែតនឹងឃើញដល់ទៅពេលលោកបានមើលឃើញប្រែតមានអាការៈចម្លែកចឹងហើយលោកក៏ញញឹមឡើងណាពេលនោះឯងព្រះលក្ខណត្ថេដែលនិមន្តតាមក្រោយនឹងសួរបបិទ្ធលោកម្ចាស់ហេតុអីបានលោកម្ចាស់ញញឹមតើមានហេតុការអ្វីពេលនោះព្រះមហាមោគលានបានមានថេរដីកាមនាលោកមានអាយុពេលនេះជាពេលដែលលោកមានអាយុមិនគប្បីសួរខ្ញុំកណាទេចាំពេលដែលយើងនិមន្តទៅបិណ្ឌបាតណាបានចប់សពគ្រប់ហើយនិមន្តមកវិញឆាន់ចង្ហាន់បិណ្ឌបាតធ្វើផតកិច្ចហើយពេលស្ដាប់ព្រះធម៌ក្នុងទីចំពោះព្រះភ័ក្រព្រះសម្មាសម្ពុទ្ធសំលោកដ៏មានអាយុសាកសួរខ្ញុំប្រករណាអំពីហេតុនៃការញញឹមនឹងចុះណាព្រះមោគលានលោកអត់ទាន់ប្រាប់ទេណាថាតើហេតុអីបានជាលោកញញឹមក្នុងពេលហ្នឹងលោកថាចាំពេលបិណ្ឌបាតហើយឆាន់ហើយភ្ញាក់ពីសឹងបន្តិចទៅស្រង់ទឹកអីស្រួលបួលស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធសំលោកម្ចាស់សាកសួរខ្ញុំកណាក្នុងទីចំពោះព្រះភ័ក្រព្រះសម្មាសម្ពុទ្ធចុះណាខ្ញុំកណានឹងពន្យល់ប្រាប់អំពីមូលហេតុនៃការញញឹមហ្នឹងណាក៏និមន្តទៅបិណ្ឌនៅក្នុងក្រុងរាជគ្រឹះទៅណាបិណ្ឌបាតបានហើយល្មមអាចឆាន់បានណាប្រធេរៈប្រសង់អង្គព្រះអរហន្តញាតិញោមបិណ្ឌបាតមិនច្រើនទេញាតិញោមលោកអត់មានបិណ្ឌបាតពេញពោហោហៀបាតអីដូចយើងទេណាពរលោកបិណ្ឌល្មមតែអាចឆាន់បានល្មមតែអាចញ៉ាំងអត្តភាពលោកឲ្យប្រព្រឹត្តទៅបានលោកឈប់និមន្តទៅទៀតហើយណាពរមានតែបាតមួយប៉ុណ្្នឹងឯងអត់មានស្រាក់អត់មានថងយាមទេណាពរបិណ្ឌបាតបានដាក់នៅក្នុងបាតនឹងទៅចង្ហាន់បិណ្ឌបាតក៏នៅក្នុងបាតនឹងមហូបក្រៀមមហូបទឹកបង្អែមអីក៏នៅក្នុងបាតនឹងទាំងអស់ញាតិញោមណាបានហើយលោកក៏មកឆាន់ទៅណាឆាន់អត់មានសមអត់មានស្លាបព្រាអត់មានចង្កឹះទេណាប្រសងសម័យពុទ្ធកាលហើយក៏ជាប្របីនេះជនជាតិឥណ្ឌាផងដែរជនជាតិឥណ្ឌាសរីលង្កានឹងញាតិញោមបរិភោគទទួលទានអាហារអត់មានស្លាបព្រាដូចយើងឯណាពបរិភោគទទួលទានតែនឹងដៃនឹងឯងណាមានតំបន់ខ្លះមានតំបន់ខ្លះពិសាតែផឹកទឹកតែតាមហាងកាហ្វេហាងគុយទាវអីហ្នឹងពេលដែលផឹកទឹកតែហើយត្រូវបោកពែងតែនឹងចោលណាទម្លាប់គេអញ្ចឹងញាតិញោមពែងតែធ្វើពីដីណាពោធ្វើពីដីដុតដូចក្អមដូចឆ្នាំងអញ្ចឹងតែកាលណាផឹកទឹកតែហើយត្រូវតែបោកពែងនឹងចោលមិនຕົកពែងនឹងទៀតទេពីព្រោះរឿងប្រកាន់វណ្ណៈញាតិញោមខ្លាចថាអ្នកមកក្រោយទៅផឹកតែនឹងណាផឹកនឹងពែងដែលគេណាពោផឹកនឹងពែងដែលពួកវណ្ណៈសូត្រៈវណ្ណៈវេស័កអីចឹងទៅពួកវណ្ណៈខ្ពស់ខ្ពស់គេប្រកាន់ដល់អញ្ចឹងកាលណាតែផឹកតែហើយបោកពែងចោលឡា
អត់មានទុកអីលៀងដើម្បីទទួលទានដើម្បីផឹកនៅពេលក្រោយទៀតទេណាព្រោះហ្នឹងហើយរឿងប្រកាន់វណ្ណៈដល់ទៅពេលថ្ងៃរសៀលណាជាពេលស្ដាប់ព្រះធម៌ណាពេលនោះឯងព្រះលក្ខណត្ថេលោកក៏បានសាកសួរព្រះមហាមោគលានព្រះមហាមោគលានលោកក៏បានមានធរៈដេការៀបរាប់អំពីការដែលលោកបានឃើញសូកៈប្រែតណាគឺប្រែតដែលមានខ្លួនជាមនុស្សមានដងខ្លួនជាមនុស្សមានក្បាលជាសត្វជ្រូកមានដង្កូវហូរចេញពីក្នុងមាត់មានកន្ទុយដោះចេញពីមាត់ទៀតញាតិញោមហើយដល់ទៅកន្ទុយដោះចេញពីមាត់អញ្ចឹងមិនដឹងផឹកទឹកយ៉ាងម៉េចមិនដឹងប្រសាបរិយយ៉ាងម៉េចទេញាតិញោមណោះនឹងហើយចង់និយាយទូរស័ព្ទអីក៏ពិបាកដែរញាតិញោមណោះនឹងហើយហើយចុះកន្ទុយដោះចេញពីមាត់ទៅកន្ទុយដោះចេញពីមាត់ហើយមានដង្កូវហូរចេញទៀតនឹងហើយពិសាទឹកយ៉ាងម៉េចបរិភោគនំចំណីបរិភោគអាហារយ៉ាងម៉េចទេញាតិញោមហើយប្រែតទៅអត់មានអីបរិភោគទទួលទានទេញាតិញោមបរិភោគតែខ្ទុះតែឈាមតែរបស់ស្មោកគ្រោកគ្រឿងមន្ទិលសៅម៉ងណាបរិភោគបានតែរបស់អញ្ចឹងនឹងហើយព្រះមហាមោគលៀនហ្នឹងក៏បានរៀបរាប់សេចក្តីហ្នឹងប្រាប់ទៅដល់ព្រះលក្ខណត្ថេក្នុងទីចំពោះព្រះភ័ក្រព្រះសម្មាសម្ពុទ្ធបរមគ្រូពេលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គក៏បានមានព្រះពុទ្ធដីកាណាព្រះអង្គមានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយឥឡូវនេះចក្ខុបានកើតឡើងដល់អកសាវៈឆ្វេងរបស់តថាគតហើយណូណាបានន័យថាអកសាវៈឆ្វេងរបស់តថាគតមានចក្ខុហើយណូណាបានទទួលនៅចក្ខុជាតិបហើយពីព្រោះព្រះមហាមោគលានបួសភ្លាមិនទាន់បានសម្រេចជាព្រះអរហត្តផលទេបួសហើយបានមួយសប្តាហ៍បានសម្រេចព្រះអរហត្តផលចំណែកព្រះសារីបុត្រណាបួសបានកន្លះខែបានសម្រេចព្រះអរហត្តផលណាញាតិញោមនឹងហើយព្រះអង្គបានបន្លឺនៅព្រះឧទានជាព្រះពុទ្ធដីកានឹងឡើងធម្មនាលភិក្ខុទាំងឡាយសាវករបស់តថាគតមានចក្ខុហើយណូបានសេចក្តីថាសាវករបស់ព្រះអង្គបានសម្រេចទិព្វចក្ខុហើយណាពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏មានព្រះពុទ្ធដីកាធានាអះអាងថាធរៈដីការបស់ព្រះមហាមោគលានគឺជាការពិតអ្វីដែលព្រះមហាមោគលានបានពោលថ្លែងរៀបរាប់មកនេះគឺជាការពិតទាំងអស់សូម្បីតថាគតក៏បានឃើញប្រែតនឹងដែរគឺបានឃើញយូរហើយតាំងពីថ្ងៃដែលតថាគតគង់នៅលើរតនបល្ល័ង្កក្រោមម្លប់ពោធិព្រឹក្សត្រង់ផ្ចិតនៃផែនដីណាបានត្រាស់ដឹងដំបូងណាព្រះអង្គបានឃើញប្រែតនឹងតាំងពីថ្ងៃដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃដំបូងមកម្លេះណាបានឃើញប្រែតនឹងយូរហើយតាំងពីថ្ងៃដែលតថាគតបានត្រាស់ដឹងមកម្លេះឃើញតាំងពីតថាគតគង់នៅលើរតនបល្ល័ង្កមិនទាន់ចុះពីបល្ល័ង្កនឹងផងប៉ុន្តែតថាគតមានសេចក្តីអនុគ្រោះដល់អន្ធពធជនទាំងឡាយបានជាតថាគតមិនសម្ដែងមិននិយាយរឿងប្រែតនឹងប្រាប់គេប្រាប់ឯង
ពីព្រោះថាកាលណាបើតថាគតនិយាយទៅហើយពោលទៅហើយអ្នកដែលមិនជឿវាចារបស់តថាគតគឺប្រព្រឹត្តទៅជាបាបជាអកុសលណាញាតិញោមកាលណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសច្ចធម៌សម្ដែងព្រះធម៌ទៅហើយអ្នកណាមិនជឿធម៌របស់ព្រះអង្គនឹងមានទោសមានបាបអញ្ចឹងហើយបានព្រះអង្គអត់សម្ដែងទេទោះបីព្រះអង្គឃើញសូការៈប្រែតនឹងក៏ដោយក៏ព្រះអង្គទុកតែក្នុងប្រតីនឹងសិនមិនទាន់ពោលមិនទាន់សម្ដែងប្រាប់បរិស័ទទេចាំមានបុគ្គលទី2ជាសាក្សីសិនឥឡូវមានបាមោកលៀនជាសាក្សីជាបន្ទាល់របស់តថាគតហើយទើបតថាគតសម្ដែងប្រាប់អ្នកទាំងឡាយណាព្រះអង្គមិនចេះតែសម្ដែងណាញាតិញោមមិនដូចយើងក្នុងសំណាក់បដិបត្តិធម៌ខ្លះអូអង្គុយធម៌មកយប់ទៅបើកភ្នែកឡើងពលឹមឡើងឃើញឋាននរកឋានសួគ៌ប្រាប់គេប្រាប់ឯងណាពព្រះសម្មាសម្ពុទ្ធអត់អញ្ចឹងឯងណាកាលណាដែលលោកបានឃើញហើយអត់មានបុគ្គលទី2ជាសាក្សីព្រះអង្គអត់សម្ដែងឯងណាដូចរឿងសូការៈប្រែតនឹងអញ្ចឹងពេលនោះពួកភិក្ខុទាំងឡាយចង់ដឹងរឿងរ៉ាវថាតើមានប្រវត្តិរឿងរ៉ាវយ៉ាងណាក៏បានសុំអារាធនាព្រះសម្មាសម្ពុទ្ធដើម្បីសម្ដែងអំពីប្រវត្តិប្រែតហ្នឹងថាតើប្រែតហ្នឹងបានធ្វើបាបកម្មអីខ្លះសាងបាបកម្មអីខ្លះពីជាតិមុនមកបានជាមកកើតជាសូរករៈប្រែតហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីអតីតនិទានហ្នឹងណាញាតិញោមចាំមើលថាតើប្រែតនោះឯងពីមុនជាបុគ្គលប្រភេទណាបានព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយកាលសាសនាព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈកាលនោះមានប្រធេរៈ2ព្រះអង្គលោកឆ្លាញ់គ្នាណាញាតិញោមព្រះមហាថែនោះមានប្រជជន60ព្រះវស្សាហើយព្រះអនុថែនឹងប្រជជន59ព្រះវស្សានៅក្នុងវត្តជាមួយគ្នាក្នុងមួយវត្តនឹងមានតលោក2អង្គឯងមានតមហាថែអនុថែនឹងឯងណាហើយដល់ថ្ងៃមួយណានិយាយអំពីប្រធេរៈ2អង្គនឹងលោកឆ្លាញ់គ្នាណាញាតិញោមដូចបងប្អូនបង្កើតណាដូចបងប្អូនរួមផ្ទៃម្ដាយជាមួយគ្នាអញ្ចឹងនិមន្តទៅណាក៏ទៅតែ2អង្គនឹងដែរនិមន្តទៅបិណ្ឌបាតនិមន្តទៅបន់ទៅទៀនទៅសំដែងធัวទៅសោតមុនអីទៅតាពីរអង្គហ្នឹងហើយអនុថែប្អូនដែលបជន59ព្រះវស្សាហ្នឹងគោរពមហាថែណាញាតិញោមថាគោរពធ្វើវត្តតូចវត្តធំដូចសាមណេរគោរពបំរើភិក្ខុអញ្ចឹងតាំងពីការទទួលបាតទទួលត្រៃចីវរគ្រប់សពទាំងអស់ណាថ្ងៃមួយមានភិក្ខុអាគន្ធកៈភិក្ខុចំណូលថ្មីមួយអង្គលោកនិមន្តទៅស្នាក់នៅទៅសុំសំណាក់នៅក្នុងវត្តនឹងដែរភិក្ខុនឹងជាធម្មកថាណាជាអ្នកសម្ដែងធម៌ប្រកែទេសនាណាញាតិញោមណាដល់ទៅសុំប្រធេរៈស្នាក់នៅចឹងទៅប្រធេរៈលោកសាសួរដឹងរឿងថាភិក្ខុអាគន្ធកៈនឹងជាធម្មកថាជាអ្នកសម្ដែងធัวដល់អញ្ចឹងទៅលោកសុំឲ្យធម្មកថានឹងសម្ដែងធัวឲ្យលោកស្ដាប់ណាដល់ទៅធម្មកថានឹងសម្ដែងធัวទៅពីរោះចូលចិត្ត
ប្រធិរៈ2អង្គនឹងសុំបវារណាឲ្យភិក្ខុអាគន្ធកៈនឹងគង់នៅវត្តជាមួយណាដើម្បីបានលោកម្ចាស់បានលោកអ្នកសពបរោះជាធម្មកថាជាអ្នកពូកែក្នុងការសំដែងធម៌ទេសនាដល់ពុទ្ធបរិស័ទដល់ពួកខ្ញុំកណានឹងបានស្ដាប់ផងណាពេលថ្ងៃស្អែកឡើងក៏នាំភិក្ខុធម្មកថានឹងទៅបិណ្ឌបាតនៅក្នុងស្រុកក្នុងភូមិអញ្ចឹងទៅហើយបានណែនាំឲ្យលោកយាយលោកតាពុទ្ធបរិស័ទបានស្គាល់ថាណែលោកម្ចាស់អាគន្ធកៈអ្នកនិមន្តមកថ្មីនេះជាធម្មកថាជាអ្នកពូកែក្នុងការសំដែងធម៌ហើយក៏បានឲ្យលោកដែលនិមន្តមកក្រោយនឹងសម្ដែងធัวទេសនាដល់ពុទ្ធបរិស័ទនៅក្នុងស្រុកក្នុងភូមិហ្នឹងលោកឯណោះក៏ឡើងទេសនាទៅពីរោះក្បោះក្បាយញាតិញោមហើយលោកយាយលោកតាពុទ្ធបរិស័ទនឹងជ្រះថ្លាគោរពបូជាបវារណាសុំឲ្យប្រគុណម្ចាស់នឹងគង់នៅក្នុងអារាមនៅក្នុងវិហារនឹងហើយកុំនិមន្តទៅណាទៀតហ្នឹងហើយប្រធេរៈទាំងពីរព្រះអង្គនឹងក៏នាំធម្មកថាកនឹងទៅបិណ្ឌបាតតាមស្រុកតាមភូមិដែលជាចំណោះជើងវត្តណាពនាំធម្មកថាកអ្នកនិមន្តមកថ្មីនឹងឯងទៅតាមស្រុកតាមភូមិទៅនិយាយអួតសរសើរនិយាយណែនាំឲ្យពុទ្ធបរិស័ទលោកយាយលោកតានឹងបានស្គាល់ភិក្ខុអាគន្ធកៈនឹងភិក្ខុអាគន្ធកៈនឹងឯញាតិញោមនិមន្តមកគង់នៅក្នុងវត្តនឹងបានត្រឹមតែប្រមាណថ្ងៃប៉ុណ្ណឹងកើតគំនិតអាក្រក់ឡើងកើតលោភៈចិត្តកើតគំនិតអ៊ីសាគិតថាប្រធារៈពីរព្រះអង្គនេះមានបតីល្អបតីតុនណាហើយនៅក្នុងវត្តនេះមានចំណោះជើងវត្តធំមានពុទ្ធបរិស័ទក៏ច្រើនសត្វតែជាអ្នកមានជីវភាពធូរធារជាអ្នកមានសទ្ធាជ្រះថ្លាសម្បូរទៅដោយលាភសក្ការៈតែវាទាស់អាត្មាអញនៅគ្នា3អង្គបសិនបាអាត្មាអញរវិធីយ៉ាងណាដើម្បីឲ្យប្រធារៈនេះលោកនិមន្តចេញពីវត្តនឹងទៅអាត្មាអញគង់នៅម្នាក់ឯងងាយស្រួលណាចង់ប្រព្រឹត្តបាបធัวចង់ប្រព្រឹត្តអនេសនៈធ្វើអីផ្ដេសផ្ដាសខុសធัวខុសវិន័យក៏អត់មានអ្នកណាដឹងដែរលៀបសការៈបុណ្យទានបានប្រមាណមកគឺមូលនៅលើអាត្មាអញណាភិក្ខុអាគន្ធកៈដែលជាធម្មកថាអ្នកពូកែសំដែងធัวនឹងណាញាតិញោមមានគំនិតអាក្រក់នឹងកើតឡើងនេះគឺដោយសារទោសរបស់កិលេសជាកិលេសសវត្តដាក់កិលេសដែលលោកមិនទាន់លះដាច់ទៅដោយអរិយមគ្គហ្នឹងគឺអញ្ចឹងញាតិញោមណាក៏រវិធីដើម្បីញុះញង់បំបែកបំបាក់ប្រធារៈ2អង្គហ្នឹងរវិធីណាថ្ងៃមួយនោះក៏បានចូលទៅកាន់ប្រធារៈព្រះអង្គដែលចាស់វស្សាជាងគេក្រាបថ្វាយបង្គំធ្វើកិច្ចជាវត្តរួចហើយក៏បានមានដីកាឡើងបបិទ្ធប្រគុណម្ចាស់ពេលដែលខ្ញុំកណាទើបតែនិមន្តមកដល់ថ្មីថ្មីព្រះអង្គដែលជាព្រះអនុថែនឹងបានប្រាប់ខ្ញុំកណាថាមិនអោយខ្ញុំកណានឹងមកប្រស្រ័យតាក់តងមកសែបគប់ជាមួយនឹងប្រគុណម្ចាស់ទេពីព្រោះប្រគុណម្ចាស់នឹងជាបុគ្គលលាមកជាអ្នកលមោបទៅដោយលៀបសការៈនិយាយញុះញង់អញ្ចឹងញាតិញោម
ហើយមហាថែនឹងអត់ជឿទេពីដំបូងណាមិនជឿក៏ហេតុទៅចុះចេញពីព្រះមហាថែនឹងទៅទៅក្នុងសំណាក់ព្រះអនុថែទៀតណានិយាយពាក្យតដែលនឹងដែរណានិយាយថាហេតុអីក៏ព្រះមហាថែនឹងប្រាប់ខ្ញុំកណាថាមិនអោយខ្ញុំកណានឹងមកសែបគប់ជាមួយនឹងប្រគុណម្ចាស់ថាប្រគុណម្ចាស់នឹងជាមនុស្សប្រដៅក្រជាមនុស្សល្មោបទៅដោយលៀបសការៈមិនអោយខ្ញុំកណានឹងមករាប់រោមកធ្វើកិច្ចវត្តផ្សេងផ្សេងចំពោះប្រគុណម្ចាស់ដែលជាព្រះអនុថែនឹងទេតើព្រះអង្គទាំងពីរអង្គនឹងធ្លាប់មានវិវាទធ្លាប់មានគំនុំគុំគួនអីនឹងគ្នាពីមុនមកថាទេអត់មានទេលោកដ៏មានអាយុយើងទាំងពីរនឹងគោរពស្រឡាញ់គ្នាល្អណាល្អោកល្អើនណាគោរពស្រឡាញ់រាប់អានគ្នាដូចបងប្អូនបង្កើតអញ្ចឹងថាមែនទេមហាថែនឹងនិយាយពាក្យនឹងខ្ញុំកណាតាំងពីខ្ញុំកណាមកដល់វត្តនឹងដំបូងណាតែខ្ញុំកណាអត់បានឱកាសពេលវេលាអត់មានឱកាសដើម្បីនឹងទូលពិតធរៈដេកាប្រគុណម្ចាស់នឹងហើយចេះតែនិយាយទៅមកទៅមកប្រាប់ខាងមហាថែខាងអនុថែគេហៅថានិយាយពាក្យញុះញង់ពាក្យអុចអាលណាញាតញោមនឹងហើយគប់ជួនព្រះថេរៈទាំងពីរព្រះអង្គនឹងលោកបែបព្រះកាសដែរញាតញោមមិនទៅបកាសណាព្រោះបែបព្រះការបស់លោកបែបស្រាលដែរណាបើយើងនិយាយពាក្យសាមញ្ញថាតិចសតិចតុនដែរក៏ជឿទៅតាមសម្ដីព្រះធម្មកថាហ្នឹងសម្ដីដែលគេញុះញង់ហ្នឹងណាព្រោះបែកគ្នាទាល់តែបានណាម្នាក់ទៅទឹះខាងលិចម្នាក់ទៅទឹះខាងកើតកាន់យកគ្រឿងសមណៈបរិខាចេញទៅរៀងខ្លួនហើយភិក្ខុធម្មកថានោះគេធ្វើជាចេញមកឃាត់បបពិតប្រគុណម្ចាស់ហេតុអីក៏ប្រគុណម្ចាស់និមន្តចេញទៅបែកគ្នាអញ្ចឹងកុំនិមន្តទៅគង់នៅក្នុងវត្តនឹងហើយណាឯងខ្ញុំកណាមិនអាចនៅបានត្រូវតែចេញលែងនៅនឹងវត្តនឹងទៀតណាចេញទៅញាតញោមណាដោយសារតែពាក្យញុះញង់របស់ភិក្ខុធម្មកថានឹងឯងហើយភិក្ខុធម្មកថានេះគេលួចឈរញញឹមពីលើសាលាបុណ្យទៅមើលមហាថែអនុថែទាំងពីរព្រះអង្គស្ពាយបង្វេចចេញទៅម្នាក់ទៅទឹះខាងលិចម្នាក់ទៅទឹះខាងកើតអត់ចេញទៅច្រកខ្លោងទ្វារជាមួយគ្នាទេញាតញោមណាថាម៉េចបែកគ្នាថាមិនបែករឿងអីថាមិនបែកគ្នាណាហើយអញ្ចឹងទៅណាពរប្រព្រឹត្តសមណធម៌ធម្មកថាហ្នឹងអត់អំពីប្រធារៈទាំងពីរអង្គដែលជាអ្នកត្រត្រង់ធម៌វិន័យហ្នឹងទៅក៏បានឱកាសប្រព្រឹត្តនៅបាបធម៌ប្រព្រឹត្តនៅអានេសនៈតាមទំនើងចិត្តរបស់ខ្លួនស្អែកឡើងនិមន្តទៅបណ្ឌបាទចឹងទៅលោកយាយលោកតាពុទ្ធបរិស័ទនឹងសួរតែចុះឯណាបាត់មិនឃើញព្រះមហាថែអនុថែទាំងពីរអង្គនិមន្តទៅណាលោកមានអាពាធអីបានជាមិនឃើញនិមន្តមកត្រង់បាទថាញាតញោមពុទ្ធបរិស័ទទាំងឡាយហើយអនុថែមហាថែរបស់ញាតញោមនឹងឆ្លោះគ្នាញាតញោមមើលចាស់ចាស់សក់លបាយអាចខ្លាប៉ុណ្ណឹងហើយឆ្លោះប្រកែកទាស់តែងគ្នាដណ្ដើមមុខមាត់គ្នាចង់គ្រប់គ្រងវត្ត
អាត្មាឯណេះខំនិយាយសម្រោះសម្រួលទៅតាមធម៌តាមវិន័យយ៉ាងម៉េចក៏មិនព្រមត្រូវរូវមិនព្រមជានីគ្នាឥឡូវបែកគ្នាចេញពីវត្តនឹងអស់ទៅហើយញាតិញោមអើយណាប្រាប់ពុទ្ធបរិស័ទអញ្ចឹងញាតិញោមញាតិញោមពុទ្ធបរិស័ទយាយតាដែលអត់មានបញ្ញាហ្នឹងក៏ជឿស្លងនឹងភិក្ខុធម្មកថាហ្នឹងទៅចំណែកពុទ្ធបរិស័ទយាយតាដែលជាអ្នកប្រាជ្ញាជាបណ្ឌិតសប្បុរសហ្នឹងក៏គិតថាតាំងពីយើងបានស្គាល់ប្រធារៈទាំងពីរព្រះអង្គហ្នឹងមកយើងមិនដែលឃើញលោកមានកំហុសណាមួយទេអញ្ចឹងប្រកករណាទាំងពីរព្រះអង្គដែលជាម្ចាស់វត្តហ្នឹងមានភ័យកើតឡើងមានរឿងកើតឡើងហ្នឹងគឺដោយសារភិក្ខុជាធម្មកថាហ្នឹងឯងអត់មានដោយសារអ្នកណាទេណាហើយចឹងទៅបែកគ្នាណាពរមហាថែអនុថែនឹងតាំងពីបែកគ្នាទៅញាតិញោមលោកអត់ដែលបានទទួលសេចក្តីសុខទេពីព្រោះធ្លាប់រស់នៅផ្អែមល្ហែមល្អោកល្អើនជាមួយគ្នាដូចបងប្អូនបង្កើតដែលប្រសូតចេញពីផ្ទៃម្ដាយជាមួយគ្នាចេះតែមានសេចក្តីទុក្ខនៅក្នុងចិត្តណាលោកបែកគ្នារយៈពេល100ឆ្នាំញាតិញោមពីព្រោះមនុស្សសម័យហ្នឹងអាយុ 20,000 ឆ្នាំណាពោដល់ទៅគ្រប់100ឆ្នាំទៅថ្ងៃមួយបានជួបគ្នាណានិមន្តគោចរនិមន្តចារឹកនៅក្នុងដែនណាចម្ពូទ្វីបហ្នឹងទៅនិមន្តប្រព្រឹត្តសមណធម៌និមន្តទៅមកទៅមកទៅបានជួបគ្នានៅក្នុងយប់មួយនៅក្នុងវត្តមួយណានៅក្នុងទីសេនាសនៈជាមួយគ្នាដល់អញ្ចឹងទៅគ្រាន់តែសម្លឹងឃើញគ្នាញាតិញោមដែលធ្លាប់ស្រឡាញ់គ្នាគោរពរាប់អានគ្នាដូចបងប្អូនបង្កើតអញ្ចឹងគ្រាន់តែឃើញមុខគ្នាហូរទឹកភ្នែកស្រក់ទឹកភ្នែកច្រោកតែម្ដងណាបង្ហូរទឹកភ្នែកយំទាំងអស់គ្នាទាំងមហាថែទាំងអនុថែនឹងឯងចុះលោកនៅជាបឋមជនណាអនុថែនឹងចូលទៅក្រាបថ្វាយបង្គំព្រះមហាថែបបពិតប្រគុណម្ចាស់តាំងពីខ្ញុំកណាបានស្គាល់ប្រគុណម្ចាស់ធ្វើវត្តតូចវត្តធំគោរពប្រតិបត្តិប្រគុណម្ចាស់តើប្រគុណម្ចាស់ធ្លាប់បានឃើញកំហុសខុសឆ្គងរបស់ខ្ញុំកណាខ្លះទេថាទេលោកដ៏មានអាយុតាំងពីស្គាល់គ្នាមកខ្ញុំកណាមិនដែលឃើញលោកមានអាយុមានកំហុសខុសឆ្គងអីទេថាចុះបើមិនដែលឃើញមានកំហុសខុសឆ្គងអីទេហេតុអីក៏ប្រគុណម្ចាស់និយាយប្រាប់ភិក្ខុធម្មកថាហ្នឹងថាកុំឲ្យមកសែបគប់ជាមួយនឹងខ្ញុំកណាថាខ្ញុំកណាជាអនុថែហ្នឹងជាមនុស្សល្មោទៅដោយលាភសក្ការៈជាមនុស្សបដៅក្រថាទេអវសោខ្ញុំកណាអត់បាននិយាយពាក្យយ៉ាងហ្នឹងទេណាហើយឮសូថាធម្មកថាហ្នឹងបានមកនិយាយប្រាប់ខ្ញុំកណាថាលោកម្ចាស់នឹងបាននិយាយប្រាប់លោកធម្មកថានឹងថាកុំឲ្យមកសែបគប់ជាមួយខ្ញុំកណាជាមហាថែនឹងដែរថាមហាថែនឹងជាមនុស្សល្មោបជាមនុស្សបដៅក្រនឹងហើយក៏បានបែកធ្លាយរឿងនឹងទៅញាតិញោមថាអូយើងទាំងពីររូបនឹងចាញ់បោកភិក្ខុធម្មកថានឹងគេប្លន់យកវត្តយើងឯតាគោលបំណងរបស់គេគេចង់បណ្ដាញយើងចេញ
ដើម្បីបានវត្តនឹងគេគ្រប់គ្រងស្នាក់នៅដើម្បីប្រព្រឹត្តនៅអំពើអនាចារផ្ដេសផ្ដាសអញ្ចឹងមិនអីទេលោកម្ចាស់ចាំស្អែកព្រលឹមឡើងយើងនឹងទៅបណ្ដិញភិក្ខុធម្មកថកនឹងចេញដើម្បីយកវត្តយើងនៅវិញណាក៏បានសុំខមាទោសគ្នាទៅវិញទៅមកសម្ដែងអាបត្តិចេញទៅណាប៉ុណ្្នឹងហើយព្រលឹមឡើងបាននិមន្តទៅកាន់វត្តនឹងទៅនិមន្តទៅដល់ភិក្ខុធម្មកថកនោះដឹងខ្លួនណាគ្រាន់តែឃើញមហាថែអនុថែនិមន្តមកឲ្យត្រសងលកងលកាយណាដឹងថាអូអញមានគ្រោះភ័យមកដល់ខ្លួនហើយណាបញ្ញាប់ស្ទុះទៅដើម្បីក្រាបថ្វាយបង្គំទទួលយកត្រៃចៃវរទទួលយកបាទតែប្រធេរៈទាំងពីរព្រះអង្គនឹងលោករាព្រះហោះរាដៃថាមនាលភិក្ខុកំបាបមនាលភិក្ខុបាបអ្នកមិនគប់បីនៅក្នុងអារាមនឹងទៀតទេអ្នកគប់បីចេញអំពីអារាមនេះណាលោកបណ្ឌិតចេញណាបងភិក្ខុជាធម្មកថកនឹងក៏មិនអាចស្នាក់នៅក្នុងអារាមនឹងបានចេញអំពីអារាមនឹងទៅណាពេលនោះឯងញាតិញោមព្រះអដ្ឋកថាព្រះពុទ្ធឃោសានឹងលោកសម្ដែងថាសមណធម៌ដែលភិក្ខុធម្មកថកនឹងបានប្រព្រឹត្តធ្វើរយៈពេល 20,000 ឆ្នាំណាបងពេលដែលលោកអស់ប្រជញ្ញទៅពេលដែលលោកសុគតទៅมันអាចឃាឃាំងมันអាចរារាំងលោកมันឲ្យធ្លាក់ទៅកាន់នរោបានណាណាបងសូមបីប្រព្រឹត្តសមណធម៌ដល់ទៅ 20,000 ឆ្នាំក៏ដោយគ្រាន់តែលោកពោលនៅវគ្គជ័យទុច្ចរិតពោលនៅពាក្យញុះញង់ប៉ុណ្្នឹងឯងអស់ជីវិតទៅបានទៅឆេះនៅក្នុងនរោមហាអវជ័យមួយចន្លោះព្រះពុទ្ធណាឆេះនៅនរោមហាអវជ័យអស់មួយចន្លោះព្រះពុទ្ធហើយដល់មកសាសនាព្រះសម្មាសម្ពុទ្ធព្រះសមណគោតមបរមគ្រូរបស់យើងនេះឯងក៏បានមកកើតជាសូការៈប្រែតណាបើមកកើតជាប្រែតដែលមានខ្លួនជាមនុស្សក្បាលជាសត្វជ្រូកមានកន្ទុយដោះចេញពីក្នុងមាត់មានសត្វដង្កូវវាចេញពីក្នុងមាត់នៅនឹងជើងភ្នំកិច្ចកោតនឹងឯងញាតិញោមឃើញហើយចម្រើនពរនឹងហើយរឿងនរោប្រែតអសូរកាយសត្វដេរឆាននឹងណាពរមិននិយាយពីរឿងប្រសងមិននិយាយពីរឿងក្រហាស់បព្វចិត្តអីទេឲ្យតែប្រព្រឹត្តធ្វើនៅអំពើបាបហើយគឺត្រូវទទួលទោសទណ្ឌទាំងអស់គ្នាញាតិញោមឃើញហើយចម្រើនពរណាសូមអនុមោទនីសូមអនុមោទនីបនញាតិញោមណាចម្រើនពរអាស្រ័យនឹងរឿងសូការៈប្រែតនឹងហើយដែលព្រះសម្មាសម្ពុទ្ធប្រអងសម្ដែងថាវាចានុរក្ខៃមនសាសុសង្វតោប៉ុណ្ណេះជាដើមណាពរបានសេចក្តីថាបុគ្គលគប្បីជាអ្នករក្សាវាចាសង្រួមដោយល្អដោយចិត្តណាបុគ្គលគប្បីជាអ្នករក្សាវាចាសង្រួមឲ្យល្អដោយចិត្តណាពររក្សាវាចាបានសេចក្តីថារក្សានៅវគ្គជ័យសុចរិតនឹងឯងញាតិញោមរក្សានៅសិក្ខាបទមុសាវាទាវេរមណីមិននិយាយពាក្យកុហកបោកប្រាស់អ្នកដទៃណាពរមិនត្រឹមតែមិននិយាយពាក្យកុហកទេគប្បីរក្សានៅវគ្គជ័យសុចរិតទាំង4គឺមិននិយាយកុហកបោកប្រាស់អ្នកដទៃមិននិយាយពាក្យញុះញង់បំបែកបំបាក់អ្នកដទៃ
មិននិយាយពាក្យត្រគោះបោះបោកពាក្យសម្លុតគំរាមកំហែងអ្នកដទៃមិននិយាយពាក្យរយរាយឥតប្រយោជន៍ផងណាចម្រើនពររក្សានៅកាយសុចរិតរក្សានៅវចីសុចរិតរក្សានៅមនោសុចរិតឲ្យបានស្អាតល្អបរិសុទ្ធកាលណាបុគ្គលរក្សានៅកាយកម្មសុចរិតវចីកម្មសុចរិតមនោកម្មសុចរិតដូច្នេះហើយព្រះសម្មាសម្ពុទ្ធសម្ដែងថាគឺជាបុគ្គលដែលជាអ្នកត្រេកអរនៅក្នុងអរិយមគ្គទាំង8ណាមានសម្មាទិដ្ឋិសម្មាសង្កប្បៈប៉ុណ្ណេះជាដើមណាពោប្រតិបត្តិទៅតាមអរិយមគ្គអង្គ8ជាមជ្ឈិមាបដិបទាជាផ្លូវកណ្ដាលជាផ្លូវនាំមកនៅសេចក្តីសុខសេចក្តីចម្រើនជាផ្លូវនាំទៅកាន់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានអញ្ចឹងសូមប្រសិទ្ធិពរជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យមានសីលស្អាតល្អបរិស័ទទាំងអស់គ្នាញាតិញោមណាចម្រើនពរមានកាយកម្មសុចរិតវចីកម្មសុចរិតមនោកម្មសុចរិតទាំងអស់គ្នាជាអ្នកស្អាតកាយស្អាតវាចានិងស្អាតចិត្តណាចម្រើនពររក្សាសិល5ចាំសិល8រក្សាកុសលកម្មបត10រហូតអស់មួយជីវិតតែម្ដងពេលអនាគតជាតិពេលដែលព្រះអរិយមេត្រីព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកកាលណាសូមឲ្យពុទ្ធបរិស័ទទាំងអស់គ្នាបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គកាលណាបើបានស្ដាប់ហើយសូមឲ្យបានសម្រេចនៅអរិយមគ្គនិងអរិយផលគ្រប់គ្នាកំឲ្យបាត់ញាតិញោមណាមួយឡើយសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរប៉ុណ្ណឹងចុះព្រះធម៌ទេសនាសម្ដែងក្នុងពិធីបុណ្យចម្រើនព្រះជន្មនិងបុណ្យបច្ច័យ4ជូនចំពោះលោកម្ដាយសោមភួងនិងលោកយាយឧបាសិកាសៅអៀតណាចម្រើនពរក្នុងវេលាឱកាសនេះនិងព្រឹកថ្ងៃស្អែកក៏ល្មមសំតាមពេលវេលានិងបញ្ចប់អេវ៉ាំង